មានស្រុកកំណើតនៅភូមិសំបូរស្រុករមៀងហែងខេត្តស្វាយរៀងលោកប្រគួតបានចំនួន77ដងឈ្នះ56ចាញ់21មិនដាច់ស្មានរួមប្រគួតដោយវិជ្ជាជីវៈរបស់គេចំនួន14ដងប្រគួតចុងក្រោយជាមួយនឹងកីឡាករវៀតណាមលទ្ធផលចាញ់ការសម្លាប់ក្នុងទឹកទី2ហើយគុំក្រុមតាមរបៀបអន្តរីសម្ដែងនេះក្រុមហាគឺលោករីទីផាត់ក្លាប់ឡារុខិនមានរដ្ឋនៃសមាគមកីឡាប្រដាល់ក្រសួងមហាផ្ទៃលោកសេនានីកញ្ញាក្រសួងសង្គមផានកីឡាកងពងគូលក្រហមបាទកណ្ដោជ្រៃទៅបាទរីជាចាកម្ពុជាបានបាយទៅបាទកណ្ដោជ្រៃទៅពីសើបាទឡងពីសត់ចេញលេងសក់រីឯកីឡាកងពងគូលធៀងជាមានអាយុ19ឆ្នាំកំពុងមិនម៉ែ67ទៅ450គីឡូក្រាមលើគ្នាក្រុមប្រគួតបានចំនួន50ដងឈ្នះ45ចាញ់3ស្មើ2ក្រុមប្រគួតដល់បច្ចេកទេសរបស់គេចំនួន24ដងលោកលោកស្រីនៃកញ្ញាកសោសាគុំតកីឡាករពងគូលធៀងមកពីព្រះរាជានិច្ចផៃឆ្មាគធាសេតាបាទឆ្មាភេទចាំមកជាមួយកណ្ដោលជ្រៃដីបាទប្រិមត្តហើយកណ្ដោលចាំគឺការស្នេហជននេះគឺជាប្រវត្តិរបស់សង្ឃាការឆ្មាជ្រៃជូនសមាការប្រកួតរួមវត្តមានអន្តរជាតិដល់កម្ពុជាថៃអញ្ចឹងអ្នកទាំងពីរក្នុងប្រភេទទំនួន51គីឡូក្រាមបាទមិនមែនហ្នឹងគឺនេះគឺថាគុនឆ្មាឈ្នះគឺឆ្មាភេទហើយនេះគឺថាកីឡាករបស់យើងគឺកណ្ដោជ្រៃដីនេះកណ្ដោប៉ះឆ្មាបងប្អូនអីឬក៏ប្រតិជាតិកម្ពុជាយើងគឺថាប្រិយមិត្តបាទ